ចំណុចកអ៊ីក្រេបូលត្រីក្រេបូលជា4អញ្ចឹងចាប់ហើយចំឡាយកអ៊ីក្រេបូលអ៊ីក្រេក្រេបូលជា4ជារង្វង់7 0 0កាំស្មើកាំអេស្មើឬ4ស្មើឬ4ស្មើ2អញ្ចឹងគូសរបស់រង្វង់ដាច់ដាច់អាហ្នឹងណាប្រាប់ទេផងថារង្វង់ដាច់ដាច់ពីព្រោះអត់មានឬស្មើ1 2គូសមកចាំផ្ដាច់ក្រោយទៅចាំរង្វង់ដាច់ដាច់ក្នុងរង្វង់ណាតំបន់ចម្លើយខាងក្នុងរង្វង់អញ្ចឹងខ្ញុំគូអានេះមកក្លែងនេះអត់យកខ្ញុំលុបចោលក្លែងយកទុកចាក្លែងអត់យកគឺខាងក្រៅរង្វង់ក្រៅរង្វង់មិនជាចម្លើយទេតែសារមកយើងតូចជាងតូចជាងមកណែយកខាងក្នុងរង្វង់ចាលុបនេះចោលមកចំណុចនៅលើរង្វង់ហ្នឹងក៏លុបដែរតំបន់ពលឹងព្រះអាទិត្យទេណាបងណាលោកចម្លើយចោលចាអាចារ្យនេះតំបន់ចម្លើយតំបន់ចម្លើយរបស់យើងគឺខាងក្នុងរង្វង់អញ្ចឹងយើងសរសេរប្រាប់គេថាតំបន់ចម្លើយខាងក្នុងរង្វង់ចាតំបន់ចម្លើយគឺយើងយកខាងក្នុងរង្វង់ពីព្រោះវាតូចជាងកាលណាតូចជាងយើងយកខាងក្នុងចាអីក្រែបយត្រីក្រែធំជា9អាហ្នឹងជារង្វង់7 0 0កាំអេស្មើឬ9ស្មើ3ចាយើងគូ9មួយមក1 2 3ចាអញ្ចឹងកន្លែងនេះ3កន្លែងនេះ3កន្លែងនេះដក3កន្លែងនេះដក3អត់អ៊ីក្រេណែចាអញ្ចឹងធំជាងបើនេះហៅរង្វង់គូជាប់ណាគូរង្វង់ជាប់អត់ដាច់ទេដល់សារឬស្មើអញ្ចឹងធំជាងគឺយកខាងក្រៅលុបខាងក្នុងចោលយកក្រៅរង្វង់ចាយើងយកក្រៅរង្វង់នេះអមយកក្រៅឈោខាងក្នុងរង្វង់ចោលឈោក្នុងរង្វង់ចោលចឹងតំបន់ចម្លើយគឺនៅខាងក្រៅរង្វង់ដំបំចម្លើយចាតំបន់ចម្លើយគឺនៅខាងក្រៅរង្វង់ទាំងអស់តំបន់ចម្លើយគឺនៅខាងក្រៅរង្វង់